ទឹកកកធ្លាក់ខ្លាំងបងប្អូនធ្លាក់ដោយសារតែខែត្រជាក់អញ្ចឹងអាកាសធាតុរៀងសើមខ្លាំងត្រជាក់ខ្លាំងបងប្អូនហើយតាមបង្គោលភ្លើងហ្នឹងគឺធ្លាក់បដាបដាឲ្យបងប្អូនវីដេអូនេះគឺថតចេញពីរដ្ឋ Washington State ទឹកដីសហរដ្ឋអាមេរិកចែកជូនពុកម៉ែបងប្អូនបានរីករាយទស្សនាហើយនេះនៅក្នុងភូមិគេពុកម៉ែបងប្អូនភូមិនៅស្រុកនេះគឺអញ្ចឹង គឺកន្លែងណាក៏គេរៀបចំប្រព័ន្ធហេដ្ឋារចនាសម្ព័ន្ធមានផ្លូវថ្នល់ភ្លើងហ្នឹងហើយសាលារៀនមន្ទីរពេទ្យផ្សារទំនើបឲ្យយើងដែរហើយស្អាតគ្រប់តែកន្លែងពុកម៉ែបងប្អូនគឺអត់មានសម្រាមផ្លាស្ទិកអីទេ តែគឺសម្បូរដើមឈើពុកម៉ែបងប្អូនផ្ទះគឺដាំដើមឈើគ្រប់តែកន្លែងកន្លែងណាក៏មានដើមឈើដែរក្បែរក្បែរផ្ទះហ្នឹងពលរដ្ឋគេតម្រូវឲ្យយើងដាំដើមឈើអញ្ចឹងដើម្បីកាត់បន្ថយកម្ដៅដើម្បីការពារខ្យល់ដើម្បីការពារភ្លើងឆេះព្រៃក៏ដូចជាផ្ដល់អុកស៊ីសែនឲ្យមនុស្សយើងដកដង្ហើមច្បាប់នៅក្នុងស្រុកអាមេរិកនេះច្រើនណាស់ពុកម៉ែបងប្អូនដើមឈើនៅក្នុងដីរបស់យើងអញ្ចឹងតិចថាពុកម៉ែបងប្អូនធ្វើផ្ទះហើយចង់កាប់ដើមឈើអត់អាចចេះតែកាប់បានតាមចិត្តទេណាពុកម៉ែបងប្អូនតើបងប្អូនសុំច្បាប់ពីខាងសេរីពីរដ្ឋគេហើយការកាប់ដើមឈើនេះមិនមែនយើងម្ចាស់ផ្ទះអាចកាប់បានទៀតកាប់ដើមឈើយើងត្រូវការចំណាយលុយជួលអ្នកជំនាញគេមកកាត់តើតែអ្នកនឹងគេមាន license ឡៃអីពីរដ្ឋគេបើកអាជ្ញាប័ណ្ណឲ្យយើងកាត់ដើមឈើអ្នកមាន license ចេះកាប់ដើមឈើជំនាញវិជ្ជាជីវៈច្បាស់លាស់បានគេឲ្យយើងកាត់ពុកម៉ែបងប្អូនហ្នឹងហើយអញ្ចឹងកាត់ដើមឈើមួយដើមយើងត្រូវការចំណាយ2ទៅ3000ដុល្លារដើម្បីជួលគេមកកាត់ទោះបីយើងចេះកាត់ក៏ដោយបើយើងអត់មាន license ហ្នឹងគឺយើងកាត់អត់បានទេពុកម៉ែបងប្អូនអញ្ចឹងច្បាប់នៅក្នុងស្រុកអាមេរិកនេះគឺវារៀងរញ៉េរញ៉ៃបន្តិចហើយភូមិគេហ្នឹងគឺអត់មានការចាក់ធុងបាសឬក៏បំពងសំឡេងអីអញេអញៃថ្លង់ពីភូមិមួយទៅភូមិមួយជាងការ៉ាអូខេផឹកស៊ីតាមមុខផ្ទះអីគឺអត់ទេពុកម៉ែបងប្អូនតិចតែផឹកស៊ីបបួលកូនក្មេងអីមិនទាន់គ្រប់អាយុ21ឆ្នាំតែហៅវាផឹកស្រាផឹកអីហ្នឹងបានប៉ូលីសហៅទៅដេកគុកឲ្យពុកម៉ែបងប្អូនអញ្ចឹងគឺកូនក្មេងនៅស្រុកអាមេរិកនេះតតែអាយុ21ឆ្នាំឡើងបានទទួលទានបារីបានផឹកស្រាបានបើសិនជាអត់ទេគឺអត់អាចបានទេខុសច្បាប់ពុកម៉ែបងប្អូនអញ្ចឹងបងប្អូនខ្មែរយើងខ្លះដែលមករស់នៅក្នុងទឹកដីអាមេរិកថ្មីថ្មីគួរតែយល់ដឹងអំពីផ្លូវច្បាប់មួយចំនួនដែលបងប្អូនរស់នៅហើយនៅក្នុងសហរដ្ឋអាមេរិកនេះក៏មានរដ្ឋខ្លាំងគឺអត់ធ្លាក់ទឹកកកទេបងម៉ែបងប្អូនអត់ធ្លាក់ទឹកកកទេដោយសារតែរដ្ឋហ្នឹងគឺវាផ្សេងពីគ្នាទំហំរដ្ឋពីរដ្ឋមួយទៅរដ្ឋមួយហ្នឹងគឺធំណាស់ពុកម៉ែបងប្អូនអូនដោយរដ្ឋ admin នៅរដ្ឋវ៉ាស៊ីនតោននេះបើគិតជាផ្ទៃដីធំជាងប្រទេសខ្មែរយើងប្រហែលទងម្ដងជាងហ្នឹងហើយហើយទំហំសេដ្ឋកិច្ចក៏ធំជាងដែរពុកម៉ែបងប្អូនហើយអ្វីដែលពិសេសរដ្ឋនេះគឺជាប់នឹងប្រទេសកាណាដាជាប់ព្រំដែននឹងកាណាដាហើយខាងលិចហ្នឹងជាប់នឹងសមុទ្រប៉ាស៊ីហ្វិកអញ្ចឹងសម្បូរទៅដោយធនធានធម្មជាតិមានរ៉ែអូស្មန်ប្រេងក៏ដូចជាព្រៃឈើហើយរដ្ឋដែល admin រស់នៅនេះគេហៅថារដ្ឋ Evergreen មានន័យថារដ្ឋបៃតងរហូតអញ្ចឹងណាពុកម៉ែបងប្អូនព្រោះយើងជិះយន្តហោះពីលើអាកាសមើលមកក្រោមវិញឃើញរដ្ឋ Washington State ហ្នឹងគឺខៀវស្រងាត់ហូតពុកម៉ែបងប្អូនទោះបីជាមានភ្លៀងធ្លាក់ទោះបីជាមានទឹកកកធ្លាក់យ៉ាងណាក៏ដោយក៏ដើមឈើនៅតែខៀវដែរដោយសារប្រភេទដើមឈើមួយចំនួននៅក្នុងរដ្ឋ Washington ដូចជាប្រភេទដើមឈើគ្រីស្មាស់ហើយដើមឈើមួយចំនួនផ្សេងទៀតគឺវាអត់ជ្រុះស្លឹកទេពុកម៉ែបងប្អូនទោះបីអាកាសធាតុដកក្រោម0ឬក៏20ដកក្រោមសោនមិនក៏ដោយក៏វាអត់ជ្រុះស្លឹកដែរអញ្ចឹងវាពិសេសម្យ៉ាងពុកម៉ែបងប្អូនហើយនៅក្នុងរដ្ឋ Washington នេះគឺមានគ្រប់រសជាតិពុកម៉ែបងប្អូនមាន summer មាន fall មាន snow season មានរដូវរំហើយស្លឹកឈើជ្រុះអីហ្នឹង3 4 5រដូវណោះពុកម៉ែបងប្អូនអញ្ចឹងយើងទាំងអស់គ្នាអាចរីករាយជាមួយនឹងរដូវកាលរបស់រដ្ឋ admin រស់នៅអញ្ចឹងពីមួយរដូវទៅមួយរដូវគឺស្អាតបែបយ៉ាងម្នាក់ពុកម៉ែបងប្អូនដល់រដូវ summer ទៅតាមផ្លូវដែល admin កំពុងថតនេះពុកម៉ែបងប្អូនប្រកាសជាឃើញស្មៅឡើងខៀវស្រងាត់មុខផ្ទះហ្នឹងណាហើយខ្យល់បក់មកលហើយលហើយយើងទៅគេកាត់ដើមឈើកាត់អីយ៉ាងទៅគេថែរក្សាសួនច្បារគេយ៉ាងទៅតាមតាមមុខផ្ទះពុកម៉ែបងប្អូនឃើញដីងល់ងងងីហ្នឹងឃើញសិតតែសួនច្បារឃើញសិតតែផ្កាដុះចេញមកវិញរីកផ្កាឡើងស្រស់ឡើងគ្រប់ពោតែម្ដងតែដល់ខែធ្លាក់ព្រិលងាប់អស់លីងពុកម៉ែបងប្អូនតែវានៅមើមវានៅក្នុងដីណាដល់ពេលនៅមើមក្នុងដីដល់ពេលដល់រដូវក្តៅវាចាប់តាមដុះឡើងមកវិញពុកម៉ែបងប្អូនអូយពីកន្លែងមួយទៅកន្លែងមួយគឺស្អាតគ្រប់តែកន្លែងហ្នឹងហើយហ ហើយរដ្ឋផ្សេងទៀតក៏អត់មានទឹកកកធ្លាក់ដែរពុកម៉ែបងប្អូនដោយសារតែវាតំបន់ផ្សេងគ្នាម៉ោងក៏ខុសគ្នាម៉ោងស្រួលនឹងក៏ខុសគ្នាពីរដ្ឋទៅរដ្ឋមួយទៅរដ្ឋមួយហ្នឹងហើយតែរបៀបរបបរស់នៅគឺដូចដូចតែគ្នាទេពុកម៉ែបងប្អូនអ្នកខ្លះទៅគេចូលចិត្តដើរលេងអញ្ចឹងពុកម៉ែបងប្អូនដឹងមិនគេបើកឡានណាបើកឡានពីរដ្ឋមួយទៅរដ្ឋមួយព្រោះផ្លូវនៅក្នុងស្រុកអាមេរិកនេះផ្លូវ freeway គេហ្នឹងផ្លូវលបឿនលឿនណាពុកម៉ែបងប្អូនគឺឆ្លងពីរដ្ឋមួយទៅរដ្ឋមួយពីរដ្ឋមួយទៅរដ្ឋមួយគឺគឺភ្ជាប់គ្នារហូតពុកម៉ែបងប្អូនឲ្យតែយើងចង់បើកឡានយើងប្រកែបើកឡានហ្នឹងខ្ជិលជិះយន្តហោះអញ្ចឹងណាដូចទៅកាលីហ្វ័រញ៉ាដូចទៅរដ្ឋ Texas ហើយវ៉ាន់ជាដើមដោយអ្នកខ្លះរស់នៅក្នុងរដ្ឋ Washington នៃពុកម៉ែបងប្អូនគេចង់ទៅលេងនៅកាលីអញ្ចឹងណាគេជិះឆ្លងកាត់រដ្ឋ Washington អេដមីនហ្នឹងទៅទៅឆ្លងកាត់រដ្ឋ Oregon ចេញពី Oregon ទៅបានចូលទៅ California អញ្ចឹងទៅគឺបើកឡានខ្លះមួយអាទិត្យជាងខ្លះ10ថ្ងៃជាងអាហ្នឹងតាមអ្នកបើកណាពុកម៉ែបងប្អូនខ្លះទៅក៏បើកលឿនខ្លះទៅបើគេចង់ដើរលេងអញ្ចឹងទៅគេបើកកន្លះខែបានទៅដល់ពុកម៉ែបងប្អូនគេបើកដល់យប់កន្លែងណាគេដេកកន្លែងហ្នឹងអញ្ចឹងណាអត់បញ្ញាប់បញ្ញាឃើញកន្លែងណាល្អកន្លែងណាស្អាតគេចូលទៅលេងកន្លែងហ្នឹងទៅអញ្ចឹងចេញពីរដ្ឋមួយទៅរដ្ឋមួយគឺសប្បាយណាស់ពុកម៉ែបងប្អូនហើយគ្រប់រដ្ឋនីមួយៗគឺសុទ្ធតែប្រមូលផ្ដុំនៅកន្លែងមជ្ឈមណ្ឌលពាណិជ្ជកម្មកន្លែងកំសាន្តមានកាស៊ីណូហើយមានល្បែងក៏ដូចជាមានរមណីយដ្ឋានល្បីៗតាមរដ្ឋនីមួយៗគឺគ្រប់តែកន្លែងពុកម៉ែបងប្អូនយើងចង់ដើរលេងតាមព្រៃភ្នំក៏មានព្រៃភ្នំយើងចង់ដើរលេងផ្សារក៏មានផ្សារទំនើបធំធំយើងចង់ដើរលក្ខណៈតំបន់ផ្សងព្រេងក៏គេមានតំបន់ផ្សងព្រេងយើងចង់ឡើងភ្នំក៏មានកន្លែងគេឲ្យយើងឡើងភ្នំដើមឈើវិញពុកម៉ែបងប្អូនអូយធំធំណាស្រុកជួតនេះបកែអភិរក្សព្រៃឈើណាដើមឈើធំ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 មែនតើណាចាំមើលពេលក្រោយ admin ទៅធ្វើវីដេអូថតពីដើមឈើដើមអីចែកជូនពុកម៉ែបងប្អូនហើយនេះគឺស្ថិតនៅក្នុងរដូវទឹកកកឲ្យពុកម៉ែបងប្អូនធ្លាក់ប្រយប្រយនេះដាបដានឹងថតបដាដើម្បីផ្ដិតជាកម្រងរូបភាពក៏ដូចជាវីដេអូចែកជូនពុកម៉ែបងប្អូនបានទស្សនាហើយកុំសង្ស័យអត់មានមនុស្សណាចេញក្រៅទេពុកម៉ែបងប្អូនខែតែជាយគឺនៅក្នុងរូងក្នុងប្រទេសរៀងៗខ្លួនអស់ហើយបើកតែហៀតបើកតែម៉ាស៊ីនកម្ដៅនឹងហើយពេលយប់អីចឹងទៅមានឡានបាក់ឡើងបាក់ចុះតែគេទៅធ្វើការចឹងទៅខ្លះក៏គេត្រឡប់មកពីធ្វើការចឹងទៅអត់មានអ្នកណាទេអង្គុយជុំគ្នានិយាយដើមនិយាយអីគេទេពុកម៉ែបងប្អូននៅស្រុកអាមេរិកនេះអត់មានពេលទៅនេះទេបើពេលទៅនេះគេនាំគ្នាជុំជុំគ្រួសារគេឬក៏នាំគ្រួសារគេដើរទៅផ្សារទំនើបហើយបើគេចង់ច្រៀងការ៉ាអូខេគេច្រៀងនៅក្នុងផ្ទះគេពុកម៉ែបងប្អូនជើងឈរប្រក្រៅអត់លឺទេតែសារតែស្រុកនេះគេគោរពសិទ្ធិដល់អ្នកជិតខាងណាពុកម៉ែបងប្អូនបើសិនអ្នកជិតខាងគេ complain គេប្តឹងយើងថាយើងបើកសំឡេងអាឡូអាឡគេ call ទៅប៉ូលីសទៅ911ប៉ូលីសគេមកដល់ផ្ទះយើងគេសួរថាហេតុអីដែលឯងបើកលឺហេតុអីបំពងសំឡេងឲ្យប៉ះពាល់ដល់គេអញ្ចឹងណាស្រុកនេះគឺ freedom ណាពុកម៉ែបងប្អូនសេរីភាពតែ freedom របស់យើងក៏មិនត្រូវធ្វើឲ្យប៉ះពាល់ដល់សិទ្ធិរបស់អ្នកដទៃដែរយើងរស់នៅតែយើងគេរស់នៅតែគេគោរពគ្នាទៅវិញទៅមកប្រជាជនអាមេរិកហ្មងពុកម៉ែបងប្អូនស្រួលមែនណាស្រួលតែមែនតើគឺឃើញយើងឃើញអីចឹងគឺគាត់រាក់ទាក់គាត់រុះរាយហ្នឹងហើយគាត់ស្រឡាញ់រាប់អានជាមួយយើងនៅជិតខាងយើងអញ្ចឹងទៅគឺគាត់ជួយយកអាសាយើងណាពុកម៉ែបងប្អូនណាស់តែជនជាតិអីផ្សេងផ្សេងដែលមករស់នៅអាមេរិកណាមានលួចឆក់ប្លន់ដាក់ថ្នាំយកលុយយកកាក់ហ្នឹងមិនមែនជនជាតិអាមេរិកទេពុកម៉ែបងប្អូនមានន័យថាពួកគាត់ធំពេញវ័យឲ្យទៅមករស់នៅក្នុងទឹកដីអាមេរិកអញ្ចឹងណាពួកហ្នឹងប្រើថ្នាំប្រើឲ្យដាក់ដើម្បីលួចឆក់ប្លន់គេតែគេចាប់បានសិតតែជាប់គុកហើយពុកម៉ែបងប្អូនជាប់គុកហើយក្រងនឹងចាប់បញ្ជូនត្រឡប់ទៅប្រទេសកំណើតវិញអញ្ចឹងទៅចឹងបានថាប្រទេសជឿនលឿនហើយនៅមានមនុស្សខូចទៀតណាពុកម៉ែបងប្អូនហើយទេសភាពធ្លាក់ទឹកកកចែកពុកម៉ែបងប្អូនអូយហ្នឹងហើយគឺតិចរុញដៃរុញជើងចាស់ចាស់នៅស្រុកខ្មែរថាខែតិចឲ្យយកប្រពន្ធណាពុកម៉ែបងប្អូននេះអានេះតិចគឺតិចហើយថាបានហ្នឹងបែកតែមានបានតែធ្វើការទេពុកម៉ែបងប្អូនតិចជាសាហាវតែម្ដងពីតូចឃើញតកកចង់លេងប៉ុណ្ណឹងចាស់ពុកម៉ែបងប្អូនអរគុណច្រើន bye bye.